ចាក់កសុំលំអងកាយគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងមូលមកត្រឡប់មកជួបគ្នាសារជាថ្មីនៅក្នុងតម្រុយឆ្នោតជួនប៉ុស្តិ៍ ចាំចំណែកដប់ចេញប៉ុស្តិ៍អាម៉ោង 6 កន្លះទេចេញ 14 ចឹងយើងចូលអូសហាណាបងប្អូនប៉ុស្តិ៍អាចាចំណែកដប់ចេញប៉ុស្តិ៍អាម៉ោង 6 កន្លះដែរគឺចេញ14 ចាចុះយើងចូលអូសដប់ចឹងកុំឲ្យខាតពេលយើងចូលដល់តម្រុយឆ្នោតថ្មីគឺថ្ងៃទី 17 ចាខែ 4 ឆ្នាំ 2026 ចាហើយចំពោះពុកម៉ែបងប្អូនដែលមិនទាន់បានទទួលសាប់ស្ក្រាយឆាណែលរបស់អ្នកខ្ញុំក៏សូមជម្រាបអ្នកមកផងនៅដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេ
ានទាំងឆ្នោតវៀតណាមនិងឆ្នោតខ្មែរ83ចុងក្រោយគឺស្រូវ1សម្រាប់លេខអូសចុះបងប្អូនធ្វើការអូសនៅខ្ទង់6ចាខ្ទង់8និងខ្ទង់0អញ្ចឹងសម្រាប់លេខអូសនោះបងប្អូនស្លែងខ្ទង់ណាអូសខ្ទង់នឹងមកណាចាយើងចូលដល់លេខធំគឺមាន997អញ្ចឹងលេខធំយើងគុណពុកម៉ែបងប្អូនចា789ចានឹង246ចាអញ្ចឹងនេះគឺជារំលឹកឆ្នោតជួនប៉ុស្ហូនចា ABCD ថ្ងៃទី17ខែ4ឆ្នាំ2021ពុកម៉ែបងប្អូនគឺអាចយកទៅផ្សងសំណាងបានចុងក្រោយជូនពរសំណាងល្អដល់ទាំងអស់គ្នាសូមអរគុណសូមជម្រាបលា